សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបាទវីដេអូនេះគឺខ្ញុំចង់បង្ហាញបងប្អូននិងប្រិយមិត្តទាំងអស់គ្នាពីឈុតខារ៉ាអូខេ Super VIP របស់ JBL បាទនៅសងខាងរបស់ខ្ញុំនេះគឺជាឈុតខារ៉ាអូខេ Super VIP របស់ JBL តែម្ដងបាទចំពោះ model របស់វាបងប្អូនខ្លះគាត់មិនទាន់ស្គាល់ទេខ្ញុំគិតថាភាគច្រើនបាទគាត់ធ្លាប់ស្គាល់នៅ model ធុងបាសរបស់ JBL នេះបាទចំពោះ model របស់ធុងបាសនេះគឺឈ្មោះ JBL KPFP បាទបាទ JBL KPFP នេះចំពោះកម្លាំងវ៉ាត់របស់ JBL KPFP រហូតទៅដល់1400វ៉ាត់ឯណោះបាទវាស័ក្តិសមនៅក្នុងការដាក់ឈ្មោះជាឈុតខារ៉ាអូខេ Super VIP មែនទែនហើយចំពោះឧបលសាប់របស់ JBL KPFP គឺវាមានទំហំ3តឹកបាទហើយខាងលើគឺជាអង្គុយរបស់ JBL KPFP បាទខាងក្រោមសាប់ខាងលើអង្គុយបាទខាងមុខគឺ design មកគឺពិតជាប្លែកបាទប្លែកពីធុងបាសផ្សេងៗទៀតគឺប្លែកមែនទែនបាទខាងមុខវាគឺសំណាញ់ឧបលើបិឆិតបាទការ design គឺបិឆិតមកសងខាងមកបាទខាងនោះបិឆិតទៅខាងនោះទៅហើយខាងនេះបិឆិតមកខាងនេះមកហើយកដាលក៏បិឆិតដែរបាទវាអត់ទៅត្រង់ទេបាទបាទចំពោះការ design សំណាញ់ឧបលើខាងមុខរៀងបិឆិតនេះគឺមិនមែនខាងក្រុមហ៊ុន JBL គឺចេះតែ design និងចេះតែរចនាមកទេបាទព្រោះអីសំឡេងរបស់វាគឺវាទៅតាមទៅនឹងការ design នឹងដែរបាទសំឡេងរបស់ JBL KPFP នេះគឺសំឡេងរបស់វាបើសិនជាបងប្អូនអំប្រីមិត្តទាំងអស់គ្នាឧទាហរណ៍ថាដាក់បាសបាទបាសសងខាងអញ្ចឹងឃ្លាតពីគ្នាខ្ទង់ជា2ម៉ែត្របាទបងប្អូនអំប្រីមិត្តទាំងអស់គ្នាឆោកដាលបាទឆោកដាលឆោកដាលពេលបងប្អូនអំប្រីមិត្តទាំងអស់គ្នាចាក់សំឡេងរបស់ JBL KPFP នេះគឺបងប្អូននឹងស្ដាប់ទៅវាហាក់បីដូចជាសំឡេងវាចេញមកពីកតាមកបាទវាមិនមែនថាធុងបាសធម្មតាគឺចេញមកពីខាងបាទពីខាងរុញមកចូលទៅជារបស់យើងក៏ប៉ុន្តែធុងបាស KPFP នេះគឺវាពិតជាពិសេសមែនទែនបាទយើងឆោកតាអញ្ចឹងគឺហាក់បីដូចជាយើងចាក់នៅធុងបាសមួយទៀតនៅកតាអញ្ចឹងបាទគឺសំឡេងវាមកពីកតាមកហើយមកខាងក៏យើងឮដែរបាទមកខាងយើងឮសំឡេងរបស់វាដែរក៏ប៉ុន្តែលក្ខណៈពិសេសរបស់វាគឺឆោកតាគឺហាក់បីដូចជាមានធុងបាសមួយទៀតនៅចំពីមុខយើងតែម្ដងបាទនៅចាក់សំឡេងចេញមកពីចំពីមុខយើងតែម្ដងបាទអញ្ចឹងការ design នេះសំណាញ់ឧបលើខាងមុខគឺវាមានលក្ខណៈពិសេសអញ្ចឹងបាទគឺផ្ដោតទៅលើសំឡេងតែម្ដងបាទហើយបើយើងមើលទៅទូខ្លួនចំហៀងខាងលើហើយនៅខាងក្រោយបាទគឺវាអត់ផ្លែទេគឺវាដូចទៅនឹង JBL មុនដែរបាទបើខាងក្រោយវាគឺវាប្រហែលទៅនឹង JBL MTS តែម្ដងបាទប៉ុន្តែខុសតាមការ design នៃ model ខាងក្រោយមានឈ្មោះរបស់វាហ្នឹងគឺ KPFP បាទបើ MTS គេដាក់ MTS បាទឬក៏ MTS 10 MTS 12អញ្ចឹងទៅបាទអញ្ចឹងធុងបាននេះគឺវាពិតជាសមស្របនៅក្នុងការប្រើប្រាស់របស់បងប្អូនអំប្រីមិត្តអរគ្នាដែលចង់បានសំឡេងឮខ្លាំងហើយបងប្អូនអំប្រីមិត្តអរគ្នាចង់បានឈុតក្រៅខេមួយដែលមានសំឡេងពីរោះហើយចាក់បានទាំងខាងក្រៅផ្ទះហើយនិងខាងក្នុងផ្ទះបាទឬក៏ពាក្យបច្ចេកទេសរបស់គេគេហៅថា indoor ឬក៏ outdoor បាទខាងក្រៅឬក៏ខាងក្នុងបាទសំឡេងនេះគឺវា support បានគ្រប់កលៈទេសៈសម្រាប់បងប្អូនអំប្រីមិត្តអរគ្នាបាទខុសប្លែកពីឈុតក្រៅខេធម្មតាអញ្ចឹងបានថាខាងខ្ញុំដាក់ឈ្មោះវាគឺជាប្រភេទឈុតក្រៅអូខេ Super VIP បាទហើយចំពោះឈុតនេះបាទចំពោះឈុតនេះគឺរួមបញ្ចូលគ្នាជាមួយនឹងមីក្រូហ្វូន NT95 បាទមីក្រូហ្វូន NT95 គឺនៅខាងមុខខ្ញុំគឺជាប្រភេទ Smart Microphone បាទដែលក្រុមហ៊ុន Nanosound គឺតែងតែនិយមប្រើជាមួយនឹងមីក្រូហ្វូននេះបាទជាមួយនឹងឈុតផ្សេងៗគឺនិយមប្រើមែនទែនជាមួយនឹងមីក្រូហ្វូន NT95 នេះវាងាយស្រួលប្រើហើយចំពោះការកង់បាទការកង់គឺវាអត់ងាយកង់ជាមួយនឹងបាសរបស់ JBL ខាងខ្ញុំទេបាទវាងាយស្រួលប្រើមែនទែនបាទហើយមួយទៀតគឺជាមួយ Echo បាទជាមួយ Echo របស់ JBL តែម្ដងបាទ Echo នេះគឺ model របស់វាគឺ Echo KX108 បាទ Echo KX108 នេះគឺទូទៅខាងខ្ញុំប្រើជាមួយនឹងឈុតខារ៉ាអូខេឬក៏ឈុតធំផ្សេងៗទៀតឬក៏ជាមួយនឹងឈុតខារ៉ាអូខេ Super VIP នេះជាដើមបាទហើយជាពួក Echo នេះគឺជាប្រភេទ Echo Digital បាទ Digital គឺយើងអាចសេរីសំឡេងតាមចំណងចំណូលចិត្តរបស់បងប្អូនអ្នកប្រិយមិត្តអរគ្នាតាមប្រព័ន្ធកុំព្យូទ័របាទគឺសេរីតាមប្រព័ន្ធកុំព្យូទ័រហើយមួយទៀតបាទ
មួយទៀតគឺវាស័ក្តិសមជាមួយនឹង ampli crown របស់ JBL តែម្ដងបាទ ampli crown គឺជា ampli ដែលគេកំពុងតែពេញនិយមប្រើនៅក្នុងអាស៊ីរបស់យើងគឺពេញនិយមប្រើមែនទែនបាទ ampli crown គឺជាប្រភេទ ampli របស់ JBL បាទបាទសរុបឡើងវិញមួយឈុតនេះមានរួមបញ្ចូលគ្នាជាមួយនឹង JBL KPFP មកគូហើយជាមួយនឹង microphone NT5 Echo KH108 ជាមួយនឹង ampli crown ដែលកំពុងតែពេញនិយមប្រើមែនទែននៅក្នុងអាស៊ីរបស់យើងតម្លៃមួយឈុតនេះគឺ$2,240បាទតម្លៃមួយឈុតនេះគឺ$2,240បងប្អូនយកទៅគឺវាពេញលេងតែម្ដងបាទជាពួកបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលចង់បានធុងបាសបាទសំលេងពីរោះហើយប្រើបានគ្រប់កលៈសៈហ្នឹងទាំងខាងក្រៅផ្ទះហើយនិងខាងក្នុងផ្ទះហ្នឹងគឺ JBL KPFP បាទបាទបើសិនជាបងប្អូននិងប្រិយមិត្តទាំងអស់គ្នាចង់មកតេស្តសំលេងផ្ទាល់ឬក៏មកមើលផ្ទាល់បងប្អូនមកកាន់ JBL ស៊ូរូមទល់មុខផ្សាយលីឬក៏បងប្អូនតាក់ទងតាមរយៈលេខទូរស័ព្ទ0987 7679 448បាទហើយមកផ្សាយទៀតហ្នឹងគឺ017 7679 448បាទយើងខ្ញុំមានសេវាផ្ញើជូនទូទាំងប្រទេសបាទអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះ